បាទជម្រាបសួរពុកម៉ែបងប្អូនប្រជាកសិករទាំងអស់ទូទាំងប្រទេសកម្ពុជាក៏ដូចជាបងប្អូនដែលកំពុងបំពេញការងារនៅក្រៅប្រទេសផងដែរបាទគណៈស្មារតីគឺពេលសៀលបាទត្រូវរៀបចំនៅទូទៅតាមការកម្មង់បាទរបស់បងប្រុសបងស្រីនៅតាមបណ្ដាខេត្តក្នុងប្រទេសកម្ពុជាយើងហើយស្អែកនេះគឺក្រុងចាញ់7ទូបាទប្រភេទទូស្នោនេះមានបងបងខ្លះគាត់យកតម្លៃ60ដុល្លារមានបងខ្លះគាត់យកតម្លៃ90មានបងខ្លះគាត់យកតម្លៃ110មានបងខ្លះគាត់យកតម្លៃ140បាទទៅតាមការកម្មង់ហើយក៏មានបងបងខ្លះគាត់យកតម្លៃ400ជាងបងបងខ្លះគាត់យកតម្លៃ700ជាងតាមការកម្មង់បងណាហើយនេះគឺជាប្រភេទទូស្នោបាទដែលរៀបចំនឹងដំឡើងដោយកសិដ្ឋាន400បាទដែលមានទីតាំងនៅក្នុងស្រុកកៅសីមាខេត្តមណ្ឌលគិរីហើយស្អែកកន្សែងនេះមានបងប្រុសគាត់នៅខាងភ្នំពេញនៅខាងខេត្តបាត់ដំបងគាត់ធ្វើដំណើរមកផ្ទាល់មកសិក្សាមករៀនបន្ថែមនៅទីនេះផ្ទាល់បាទហើយគាត់ធ្វើដំណើរឆ្ងាយមែនតើហើយគណៈពេលដែលគាត់មានឡានតัวខ្លួនគាត់ចេះតែបើកម្ដងតិចម្ដងតិចទៅហើយជួនកាលផ្ទះបងប្អូនគាត់នៅកំពង់ចាមគាត់ស្នាក់នៅកំពង់ចាមមួយយប់បន្តដំណើរមកខាងនេះតទៀតបាទហើយនេះគឺជាប្រភេទកែស្នោដែលយើងត្រៀមវេចខ្ចប់នៅសម្ភារៈផ្សេងៗជូនសមាជិកដែលគាត់កំងតាមចិត្តតាមឆ្ងាយបាទគាត់កំងតាមចិត្តតាមឆ្ងាយណាតាមតម្រូវការដែលគាត់ចង់បានបាទហើយស្អីនេះគឺគ្រូចេញអសូឡាទៅច្រើនមែនតើបាទខាងរហូតដល់ខាងម្ដងមានជ័យខាងប៉យប៉ែតបាទខាងពោស័តខាងតកែវខាងស្វាយរៀងបាទហើយនៅខាងស្ទឹងត្រែងខាងកាចេះខាងរតនគិរីណាទៅតាមការកម្ងរបស់បងប្រុសបងស្រីបាទសម្រាប់ប្រភេទទូស្នោបច្ចៈតិចគឺមានចំណោះដាក់ពងគឺដូចខ្ញុំសរសេរនៅក្នុងខាងលើអញ្ចឹងបាទហើយនេះគឺយើងកំពុងតម្លើងទូស្នោប្រភេទបាទប្រភេទ100បាទតម្លៃ140ដុល្លារហើយអាចទុកពងបានរហូតដល់300គ្រាប់ជាងបាទ300គ្រាប់ជាងតម្លៃតែ140ទេបាទហើយរៀបចំតម្លើងជូនអតិថិជននៅល្ងាចនេះធ្វើតេស្តមួយយប់បាទធ្វើហើយរៀបចំបច្ចេកជូនហើយហើយខាងនេះគឺយើងបានតម្លើងទូហើយប្រភេទ60ដុល្លារបាទឃើញទូចក្រហមច្រឡឹងច្រឡឹងនេះគឺតម្លៃ60ដុល្លារហើយត្រៀមចេញទៅបងនៅខាងស្វាយរៀងបាទដែលគាត់យកព្រោះលើកមុនគាត់យកមកក្របហើយឥឡូវគាត់ថែមមកក្របទៀតនៅខាងស្វាយរៀងបាទហើយខាងលើនោះគឺបច្ចេកទៅបងនៅខាងបាទកញ្ចេះគាត់យក2គ្រឿងបាទប្រភេទទូតម្លៃ110នោះគាត់យក2គ្រឿងបាទហើយត្រៀមចេញបន្តទៅទៀតហើយអរគុណហើយនេះសម្រាប់ទូខាងនេះគេយកមកឲ្យកែទេបាទហើយគាត់ថាត្រាញ័ររៀងខ្សោយអត់ដឹងគាត់ទិញមកពីខាងណាទេបាទប៉ុន្តែយើងព្យាយាមកែទៅតាមលទ្ធភាពដែលអាចកែបានប្រាប់គាត់តាមលទ្ធភាពដែលយើងអាចកែបានហើយគាត់យកទៅប្រើបាទនេះគឺគាត់យកមកឲ្យកែបាទអញ្ចឹងគឺខ្ញុំនឹងរៀបចំកែជូនគាត់នៅពេលដែលសម្រាប់ពីការងារបន្តិចគឺបាទបន្តជូនគាត់បាទអញ្ចឹងសម្រាប់ទូស្នោមានគ្រប់ប្រភេទហើយតាមតម្រូវការបងចង់កំងទូប្រើអគុយប្រើអគុយជាប់ជាមួយសូឡាប្រើជាប់ជាមួយសូឡាប្រើភ្លើងរត់ប្រើភ្លើងរត់បងណាបាទសរេតាមតម្រូវការជួយប្រឹក្សាយោបល់រាល់ថ្ងៃរាល់ខែរាល់ឆ្នាំតាមតម្រូវការហើយនេះសលីមឃើញហើយណាបាទទូតម្លៃបាទ140ដែលមានចំណុះពងអាចដាក់បាន374ពងបាទសរុបទាំងអស់ទាំងក្រោមទាំងលើនឹងគឺអាចដាក់ពងបាន300ជាងបាទហើយទូស្នោដែលថាតម្រូវការអតិថិជនកំងច្រើននៅថ្ងៃនេះទៅបានមកទេប្រហែលម្សិលមិញហ្នឹងគឺតឡើងហើយ4-5បច្ចេកទៅតន់ហើយហើយនេះគឺតឡើងបាន5បច្ចេកទៅស្អែកហ្នឹងហើយធ្វើបន្លងបដាបដាទៀតហើយយប់ហ្នឹងអាចឆ្នៃកែឡើងថែមទៀតបាន6-7គឺបច្ចេកតបន្តបន្តទៀតហើយព្យាយាមផ្ញើជូនទៅតាមការកម្មង់ហើយធានាបាទរបស់ដល់ដៃបាទធានារបស់ដល់ដៃបើមិនដល់ដៃគឺផ្ញើទូទៅវិញម្ដងទៀតឲ្យដល់ដៃបាទអញ្ចឹងគឺបាត់តាមផ្លូវទទួលខុសត្រូវនិយាយថាមកដល់ដៃសម្រាប់អតិថិជនយើងដែលគាត់កម្មង់ហើយសម្រាប់ស្អែកនេះបងនៅពោធិ៍សាត់គាត់កម្មង់ម៉ាស៊ីន4មុខងារជើង3រៀបចំជូនគាត់នៅថ្ងៃស្អែកបាទដែរម៉ាស៊ីន4មុខងារជើង3ហើយអាសូឡាបាទចេញទៅសៀមរាបបាទបងម្នាក់នោះក៏យកម្នាក់ឯង5-10គីឡូបាទហើយសម្រាប់កូនបកងចេញទៅថ្ងៃស្អែកដែរ
បាទគឺចំនួន200កូនប្រកងបាទបូកជាមួយនឹងឧបករណ៍អុកស៊ីហ្សែនទៅជាមួយគ្នាផងដែរបាទអញ្ចឹងសម្រាប់បងបងដែលគាត់មានតម្រូវការគឺអាចតាក់ទងបានណាទាំងផ្នែកបាទគ្រឿងម៉ាស៊ីនទូភ្ញាស់បាទផ្នែកបច្ចេកទេសកសិកម្មគឺយើងមានសេវាប្រឹក្សាយោបល់ជូន24ម៉ោងឬក៏ប្រឹក្សាយោបល់ជូនរាប់ឆ្នាំបាទនេះសម្រាប់ផ្លាកណាបាទតាក់ទងទៅនឹងម៉ាស៊ីនបាទអញ្ចឹងសម្រាប់បងបងដែលគាត់តម្រូវការរឿងម៉ាស៊ីនគ្រប់ប្រភេទបាទម៉ាស៊ីនផលិតអត់ម៉ាស៊ីនសូនចំណីក្របណាម៉ាស៊ីនផលិតចំណីត្រីបាទម៉ាស៊ីនកិនស្រូវបាទបងបងអាចតាក់ទងបានបាទមានគ្រប់សេរីមានគ្រប់ម៉ូតមានគ្រប់ម៉ាកណាបាទហើយសម្រាប់ស្មៅណាបងបងដែលគាត់ឬកំងស្មៅគឺយើងមានស្មៅប្រភេទស្មៅប្រភេទស្មៅផ្អែមឬក៏ស្មៅអ៊ីស្រាអែលហើយនេះគឺយើងបានបងបងដែលគាត់កំងទៅយើងកាត់ទៅឥឡូវនេះវាដុះបានបន្តទៀតហើយបងបងគាត់កំងគឺយើងមានកាត់បន្តទៀតជូនគាត់ណាបាទទៅតាមការកំងផងដែរបាទបាទយើងរៀបចំវិញទៅស្អែកនេះគឺចេញច្រើនមែនតើបាទចេញច្រើនមែនតើប្រហែលជាចិត្តមួយឡានបាទទៅភ្នំពេញបាទទាំងទូទាំងប្រកងទាំងសម្ភារៈផ្សេងផ្សេងដែលគាត់កំងបាទបញ្ចេញជូនទៅដល់អតិថិជនទាំងដែលទាំងបណ្ដាខេត្តណានៅជ្រុងណាប្រឡោះណាកន្លុកលៀនណាឲ្យតាប្រាប់ថាកំងណាបាទផ្ញើជូនបាទផ្ញើជូនគ្រប់ខេត្តក្រុងបាទហើយបងបងនៅឧត្តរមានជ័យម្សិលមួយថ្ងៃគាត់បានទិញម៉ាស៊ីនហ្នឹងឯងបានទៅដល់ហើយនៅឧត្តរមានជ័យបាទគឺម៉ាស៊ីនសូនចំណីគ្រាប់បាទម៉ាស៊ីនសូនចំណីគ្រាប់ S150 តម្លៃ500ដុល្លារបាទអញ្ចឹងតិចទៀតបងបងអាចទៅមើលកូនប្រកងទាំងអស់គ្នាហើយពេលរសៀលដែរនេះសម្រាប់បងបងដែលគាត់កំងទូអាចតាក់ទងមកបានបាទអូភ្លេចថ្ងៃនេះបងកម្មវិធីពាណិជ្ជកម្មគាត់ខលមកឲ្យថាខលទៅគាត់ឥឡូវថាមានការងារច្រើនបាទអធិស្ឋានផងតិចទៀតចប់នឹងខលតបងហើយបាទហើយនេះគឺជាសំភារៈវិចចប់បាទស្អែកនឹងគឺវិចចប់ទាំងស្មៅវិចចប់ទាំងពីបាទវិចចប់ទាំងពីអាសូឡាវិចចប់ទាំងពីសំភារៈផ្សេងៗទៅតាមការកម្មងណាបាទអញ្ចឹងសម្រាប់បងបងដែលគាត់មានតម្រូវការគឺអាចកម្មងបានគ្រប់ពេលបងណាបាទមានតម្រូវការគឺកម្មងបានគ្រប់ពេលបាទហើយសម្រាប់ទូភ្ញាស់ដែលបងនៅខាងបាទកោះញែកគាត់យកមកកែបាទគឺបាទនឹងរៀបចំកែជូនគាត់បាទទៅតាមបាទពេលវេលាដែលយើងបានទៅជ័យគ្នាបាទអញ្ចឹងសម្រាប់បងបងឥឡូវយើងទៅមើលម៉ាស៊ីនទាំងអស់គ្នាសម្រាប់ម៉ាស៊ីនសម្រាប់ការងារដែលបងបងឆ្លាញ់ផ្នែកកសិកម្មបាទហើយខ្ញុំបានព្យាយាមបរិយកសិដ្ឋានចំនួន2អគារទៀតហើយបាននេះឃើញស្មៅដោយសារបងបងគាត់កំងកាត់តែធំធំមកឥឡូវដោះវិញដោះបានកូនច្រើនមែនតើបងឃើញណាប្រភេទស្មៅផ្អែមបាទនេះប្រភេទស្មៅផ្អែមដែលបងបងកំងបាទហើយកន្លែងនេះគឺយើងត្រៀមធ្វើពីរកន្លែងទៀតភ្ញាស់កូនត្រីបាទយើងទីទៀតយើងត្រៀមតឡើងនៅក្នុងខែក្រោយនេះភ្ញាស់កូនត្រីបាទដើម្បីបកាត់ពូជលក់បន្តទៀតឥឡូវនេះយើងមានត្រីមេបាពូជហ្នឹងប្រហែលជា200គីឡូហើយបាទដើម្បីត្រៀមបកាត់ប្រភេទត្រីដែរបាទបណ្ណាយើងបានប្រកាសតាមធម្មជាតិបណ្ដាបណ្ដាហើយបាទហើយពុយនេះគឺសម្រាប់ស្តុកនៅចំណីសត្វហើយនេះគឺជាម៉ាស៊ីនបាទនេះគឺជាម៉ាស៊ីនកិនចំណីបងឃើញថាយើងប្រើកិនចំណីឬប្រើស្មៅបាទនេះគឺម៉ាស៊ីនក្លុកបាទយើងមានម៉ាស៊ីនក្លុកនេះយើងកាត់ទៅមកបាទនេះយើងក្លុកនេះបាទបន្ទាប់ពីកិនម៉ាស៊ីននេះហើយបាទគឺយើងមកច្បល់ជាមួយនឹងម៉ាស៊ីននេះបាទយើងយកច្បល់ជាមួយម៉ាស៊ីននេះបាទអញ្ចឹងយើងមានម៉ាស៊ីននេះមួយទៀតបាទយើងច្បល់ជាមួយម៉ាស៊ីននេះបាទបងបងដែលគាត់ត្រូវការម៉ាស៊ីនគឺមានគ្រប់សេរីគ្រប់ខ្នាតបាទគឺយើងម៉ាស៊ីនហ្នឹងគឺក្លុកពេលដែលបងក្លុកបងអាចលាយប្រភេទវីតាមីនដែលបងទិញនៅផ្សារក៏បានបងអាចលាយមេចំណីដែលយើងផ្សំតាមធម្មជាតិក៏បានបងអាចថែមនៅប្រភេទសារធាតុផ្សេងៗក៏បាន
ហើយដូចជាពោតឯងបងអាចថែមពីលើចឹងមកក៏បានឲ្យវាក្រឡុកខ្មាត់ចូលគ្នាបន្តមកទៀតចាំបងយកទៅសូនជាមួយនឹងម៉ាស៊ីននេះបាទយកទៅសូនជាមួយនឹងម៉ាស៊ីននេះបាទហើយសូនមកគឺចេញជាក្របដូចចំណៃផ្សារចឹងសូនមកចេញជាក្របដូចចំណៃផ្សារចឹងបាទនេះក៏យើងប្រើម៉ាស៊ីននេះហើយចឹងវាស្រួលនៅក្នុងការច្បល់ណាបាទវាស្រួលនៅក្នុងការច្បល់បាទយើងអត់ទៅឈឺដៃទេមានម៉ាស៊ីនទាំងអស់នេះហើយអានេះយើងអាចកិនបានស្រួលណាបាទយើងប្រើយូរទៅយើងស្ទាំដៃយើងអាចកិនស្រួលហើយបាទតោះឥឡូវចាំមើលយើងសូនមិញយើងចូលទៅដល់នេះហើយបាទអញ្ចឹងយើងផ្អៀងវាចឹងមកបាទយើងទាញវាចឹងមកគឺវាស្រួលមែនតើណាយើងកាត់បថយនៅក្នុងការច្បល់ដៃធ្វើឲ្យយើងសឹកកញ្ចក់អីយ៉ាងផ្សេងផ្សេងហើយមួយទៀតយើងហត់ពេលដែលយើងដាក់ចានកធុនធំអញ្ចឹងណាបាទអញ្ចឹងអានេះគឺយើងសូនឲ្យព្រៀបទេយើងមានព្រៀបដោយសារយើងមានព្រៀបយើងដាក់សូនឲ្យព្រៀបពុភិបអត់ចូលចិត្តស៊ីអាម៉ាត់អញ្ចឹងទេវាស៊ីលក្ខណៈនេះវាស៊ីលក្ខណៈសូនចំណៃជាចំណៃក្របណាបាទអញ្ចឹងយើងចាប់ដើមសូនហើយឲ្យបងប្អូនមើលទាំងអស់គ្នាបាទប្រភេទម៉ាស៊ីនរបស់ហ្នឹងហើយគឺយើងចាំបាច់ត្រូវការណាបាទចានេះគឺប្រភេទ A150 ហើយបងនៅខាងឧត្តមមានជ័យបានយកទៅដល់ផ្ទះហើយមួយគ្រឿងបងនៅឧត្តមមានជ័យបាទហើយបងនៅខាងឆ្លងក៏គាត់បានយកមួយគ្រឿងដែរប្រភេទ A150 នេះបានដឹកទៅដល់ផ្ទះហើយនៅឆ្លងហើយគាត់បានតម្លើងហើយបងនៅឧត្តមមានជ័យអត់ទាន់បានសាកទេបាទគឺគាត់ទើបតែដឹកដល់ថ្ងៃនេះទេអញ្ចឹងបងនៅឆ្លងគឺគាត់បានសាកហើយប្រភេទ S បាទប្រភេទ A150ពូលពូលឡើងពូលបាទនេះបងឃើញចាញ់ហ្នឹងណាបាទឃើញចាញ់ហើយសូនជាចំណៃក្របបាទតនេតនេបងអាចកិនសូនចំណៃទុកឲ្យមន់ស៊ីបាន3 4ថ្ងៃ5ថ្ងៃបានណាបាទអញ្ចឹងវាជាលក្ខណៈងាយស្រួលមួយដែរប៉ុន្តែតើតបងប្អូនមានធនធានសមរម្យណាបន្ទាប់ពីបងប្អូនចាំមន់កើតបងប្អូនអាចសំទិញបណ្ដាបណ្ដាសម្រាប់តែខ្ញុំទិញម៉ាស៊ីននេះបានចំណាយពេលជួឆ្នាំដែរបងណាបាទគ្រាន់តែចំណាយពេលបុកជាមួយនឹងត្បាល់នឹងចំណាយពេលមួយឆ្នាំកន្លះបាទមួយឆ្នាំកន្លះ2ឆ្នាំសម្រាប់តែសម្រាប់ចិត្តទិញម៉ាស៊ីននេះមួយបានម៉ាស៊ីននឹងមួយហើយចាប់ផ្ដើមទិញម៉ាស៊ីននេះដាក់ម៉ាស៊ីននេះមួយទៀតក្លុកហើយបន្តមកទៀតទិញម៉ាស៊ីននឹងមួយទៀតបាទអញ្ចឹងគឺបានពេលយើងធ្វើជាបណ្ដាបណ្ដាបាទទៅតាមធនធានរបស់យើងណាបាទឥឡូវយើងបានហើយបាទអញ្ចឹងយើងនឹងវិវត្តបន្ថែមទៀតនៅប្រភេទបច្ចេកវិទ្យាផ្សេងផ្សេងទៀតដែលជួយសម្រួលទៅដល់វិស័យការចិញ្ចឹមមាន់របស់យើងឲ្យប្រសើរឡើងបាទបាទនេះឃើញហើយបងឃើញចាញ់ហើយណាបាទនេះចាញ់ហើយបាទហើយយើងទៅមើលកូនបកងដែលយើងត្រៀមរៀបចំចែកទៅដល់សមាជិកយើងនៅបាទទូទាំងប្រទេសណាហើយអាសូឡានេះគឺត្រៀមចេញទៅស្អែកទៀតហើយបាទច្រើនមែនតើបាទយើងដួថ្ងៃហ្នឹងបងឃើញប្រំប្រំអញ្ចឹងហ៎ព្រលឹមឡើងឲ្យណែនចេះតែម្ដងណាព្រលឹមឡើងឲ្យណែនចេះតែម្ដងគឺដោះលឿនមែនតើណាតន់តម្រូវការមន់យើងហើយតន់តម្រូវការកំងពីអតិថិជននៅស្អែកនេះទៅឧត្តមមានជ័យផងទៅខាងពោធិ៍សាត់ផងថ្មបាំងផងទៅសៀមរាប3ម្ចាស់បាទទៅរតនគិរីផងបាទអញ្ចឹងគឺគាត់កំងច្រើនបាទហើយអាសូឡាគឺមានគ្រប់ផ្នែកហើយនោះគឺតឡើងមន់បន្ថែមទៀតហើយយើងធ្វើតង្ក្រមបាទហើយមន់ច្រើនមែនតើអស់ត្រង់ដាក់ហើយគឺបញ្ចេញសឹងតែរាល់ថ្ងៃរាល់ខែរាល់អាទិត្យហើយបាទហើយសម្រាប់បងបងខ្លះដូចខ្ញុំបញ្ជាក់អញ្ចឹងតើតើយើងធ្វើអីក៏ដោយតើតើយើងមានជំនឿចិត្តលើការធ្វើបានយើងអាចទទួលបានជោគជ័យហើយនេះគឺជាប្រភេទបកងបាទប្រភេទបកងដែលយើងចាំនៅក្នុងលូក៏បានចាំនៅក្នុងជាចានធុនក៏បានណាខ្ញុំបានឡាយពេលថ្ងៃហើយម្សាយបងបងអាចមើលបានណាបាទអញ្ចឹងនេះគឺជាប្រភេទបកងបងឃើញហ៎បាទនៅក្នុងហ្នឹងគឺយើងត្រូវតែមានអុកស៊ីហ្សែន1បាទបាទត្រូវតែមានអុកស៊ីហ្សែន1នៅក្នុងហ្នឹងបាទជួយសម្រួលការងារយើងជួយសម្រួលទៅដល់នេះការពៀពេលថ្ងៃតែពេលល្ងាចអញ្ចឹងយើងដកវាតិចទៅតាមហ្នឹងយើងមិនមែនតែទុកវាតែប៉ុណ្ណឹងទេនេះបាទបងឃើញហើយបាទសម្រាប់បកងអូសាលីបងណាសម្រាប់បកងអូសាលីបាទសម្រាប់បងកងអូសាលីបងណាបាទបាទនេះបងឃើញហើយណាយើងចាំនៅក្នុងចានធុនដែរបាទ
ហើយសម្រាប់បងបងដែលគាត់ត្រូវការកម្មង់គឺយើងមានរៀបចំជូនបងណាបាទទាំងម៉ូទ័រប្រភេទម៉ូទ័រក្តីបាទនេះប្រភេទម៉ូទ័រហើយយើងអាចចាប់ចងភ្ជាប់ចេះក៏បានដែរបងបាទនេះនៅគៀនជាងខាងលើនោះម៉ូទ័រ2បងឃើញហ្នឹងម៉ូទ័រទូចទូចហ្នឹងបាទដែលយើងអាចប្រើជាមួយនឹងនេះការចិញ្ចឹមបកងនេះបងណាបងឃើញហ៎ជាមួយនឹងការចិញ្ចឹមបកងនេះគឺប្រភេទកូនបកងដែលយើងត្រៀមរៀបចំជូនដែលពេលយើងដាក់អញ្ចឹងស្រួលថែទាំហើយស្រួលវេចខ្ចប់លក់ទៅដល់អតិថិជនបាទវារៀងល្ងិតតិចមើលអត់សូវឃើញទេនៅក្នុងហ្នឹងបាទថ្ងៃខ្ញុំបានឡាយបងប្អូនយើងមើលមិនឃើញឃើញហើយបាទប្រភេទកូនបកងបងឃើញហើយនៅក្នុងហ្នឹងណាបាទបាទយើងចាំលក្ខណៈសាមញ្ញសាមញ្ញណាបែបគេហៅថាបែបធម្មជាតិណាបងដែលជួយទៅដល់វិស័យកសិកម្មនៅកម្ពុជាយើងហើយវិស័យនេះតតបងប្អូនទាំងអស់គ្នាបាទរួមចំណាយគ្នាទោះបីជាធ្វើតិចក្តីធ្វើច្រើនក្តីបាទឲ្យតបានចូលរួមធ្វើទោះបីជាបងដាក់មួយលូឬក៏2 3ចានកថានៅតាមផ្ទះក៏យើងបានមន់ក៏បានបាទប្រភេទបកងហ្នឹងសម្រាប់ហូបលក្ខណៈគ្រួសារហើយក៏បានលំហែគេហៅថាលំហែអារម្មណ៍ពេលដែលយើងសម្រាកពេលម៉ោងចេញម៉ោងចូលការងារអញ្ចឹងយើងមកដាក់ចំណីយើងមកទួតពិនិត្យប្រភេទបកងរបស់យើងអញ្ចឹងទៅបាទនេះគឺនេះនៅក្នុងនេះក៏មន់ជារួមទៅមន់គឺអស់ទ្រង់ដែរហើយព្យាយាមបរិចច្រើនមែនតើនៅក្នុងអាកាសថាហ្នឹងបាទហើយមិញគឺឡាយអំពីម៉ាស៊ីនសូនចំណីហ្នឹងនិយាយតែមើលម៉ាស៊ីនសូនចំណីនោះគឺតឡើងថែម2អាគីទៀតចប់ពីហ្នឹងតពីហ្នឹងរហូតទៀតបន្តថែមរហូតណាសម្រាប់បងបងខ្លះគាត់អញ្ចឹងមន់គាត់ថាជួបបញ្ហាហើយបងបងខ្លះគាត់អញ្ចឹងមន់ខ្ញុំទទួលស្គាល់គឺខាតការដែលគាត់ខាតហ្នឹងគឺការធ្វើប្រហែលរបស់គាត់ទេមិនមែនថាគាត់អត់យកចិត្តទុកដាក់គាត់អត់មើលថែទេគឺគាត់យកចិត្តទុកដាក់គាត់មើលថែប៉ុន្តែបាទគឺខ្វះចន្លោះពេលខ្លះក៏គាត់អត់បានមើលគ្រប់ជ្រុងជ្រោយអញ្ចឹងធ្វើឲ្យមន់របស់គាត់គឺមានបញ្ហាថែមបាទនេះរៀបចំមកតឡើងថែមហ៎បាទនេះប្រភេទនេះយើងបានកិនហើយហើយណាប្រភេទ S150 ហើយបងនៅខាងដល់មិញជ័យគាត់បានយកមកគ្រឿងហើយបងនៅឆ្លងគាត់បានយកមកគ្រឿងណាប្រភេទ S150 នេះហើយនោះម៉ាស៊ីនក្លុកចំណៃហើយនោះម៉ាស៊ីនកិនចំណៃណាបាទសម្រាប់ម៉ាស៊ីនកិនចំណៃរាល់បងបងដែលគាត់ត្រូវការអាចកំងបានម៉ាស៊ីនធានាដឹកដល់ទីកន្លែងបាទហើយដូចខ្ញុំបញ្ជាក់អញ្ចឹងគឺទទួលខុសត្រូវអីវ៉ាន់ពេលដែលផ្ញើបាទពេលដែលផ្ញើជូនគឺទទួលខុសត្រូវពេលដែលយើងកិនអញ្ចឹងទៅយើងមើលទៅដូចចំណីផ្សារអញ្ចឹងណាយើងយកឲ្យមន់ស៊ីឲ្យគ្រួចស៊ីឲ្យឲ្យព្រៀបស៊ីគឺព្រៀបចូលចិត្តស៊ីព្រោះព្រៀបចូលចិត្តស៊ីចំណីគ្រាប់ណាអត់ស៊ីកតាមួយទៀតដែលយើងកិនភ្លាមភ្លាមព្រោះបន្លែស្រស់ស្រស់ពេលដែលយើងកិនអញ្ចឹងទៅគឺវាកម្ដៅនៅក្នុងនេះហើយស្រាប់អញ្ចឹងអាហាររបស់យើងឆ្អិនភ្លាមភ្លាមហើយសបោទៅដោយសារធាតុគេហៅថាសារធាតុដែលល្អជួយទៅដល់មាន់របស់យើងមានន័យថាយើងលាយភ្លាមភ្លាមកាន់ឲ្យមាន់ស៊ីភ្លាមភ្លាមឈ្ងុយអញ្ចឹងមាន់ចូលចិត្តស៊ីហើយបាទមាន់ចូលចិត្តស៊ីណាបាទអញ្ចឹងនេះយើងមានម៉ាស៊ីន3ហ្នឹងគឺជួយសម្រួលច្រើនណាបាទហើយរាល់បងបងដែលគាត់កំងម៉ាស៊ីនគឺអាចតតងបានគ្រប់ពេលផ្ញើបានគ្រប់ខេត្តក្រុងមកណាបាទទៅតាមការកំងបាទហើយបងនៅខាងខេត្តសៀមរាបគឺគាត់កំងច្រើនមែនតើហើយកំងទាំងតង់បាទកំងទាំងតង់បាទកំងទាំងអាសូឡាគាត់យករហូតទៅដល់15គីឡូហើយទឹកសូលីយ៉ុងគាត់យក30លីត្រតង់គាត់យក2 3ដុំបាទគាត់យក3ដុំបាទហើយនេះគឺការវេចខ្ចប់ត្រៀមវេចខ្ចប់ទៅហើយទូស្នោនេះទៅដឹកមកដល់ទេហើយតឡើងធ្វើភ្លាមភ្លាមអត់ទុកយូរទេហើយស្អែកកន្សែងហ្នឹងគឺហើយចិត្ត10ទូហើយហើយបញ្ចេញទៅស្អែកកន្សែងហ្នឹងទៅតាមការកម្ងបាទអញ្ចឹងសម្រាប់អតិថិជនទាំងអស់ដែលគាត់ត្រូវការគឺអាចកម្ងបានបាទតាមរយៈកសិដ្ឋាន400ដែលមានលេខទាំង4ប្រព័ន្ធខាងលើហ្នឹងបាទហើយតម្លៃគឺបានផ្ញើនៅខាងហ្នឹងហើយជួយសម្រួលការដឹកជញ្ជូនទៅដល់ភ្នំពេញបាទណាជួយសម្រួលការដឹកជញ្ជូនទៅដល់ភ្នំពេញពីភ្នំពេញទៅតាមបណ្ដាខេត្តគឺបងចេញថ្លៃសេវាខ្លួនឯងសម្រាប់ប្រភេទទូភ្ញាស់ណាបាទតម្លៃគឺបានដាក់នៅក្នុងស្គីមខាងលើហើយហើយបាទអញ្ចឹងទូសរុបទាំងអស់នេះ16នេះ3ថ្ងៃបញ្ចេញអស់ហើយបាទសរុបទាំងអស់16ទូនេះ3ថ្ងៃបញ្ចេញអស់ហើយហើយប្រភេទទូតូចនោះទាំងអស់8ដែរនឹងចេញបន្តហ្នឹងបាទអញ្ចឹងទៅតាមការកម្ងរបស់អតិថិជនកម្ងទូប្រើកុយប្រើកុយកម្ងទូប្រើភ្ជាប់សេឡារៀបចំឲ្យទៅតាមហ្នឹងកម្ងប្រើភ្លើងគឺរៀបចំតាមប្រព័ន្ធភ្លើងហ្នឹងហើយធានាប្រឹក្សាយោបល់ពេលដែលទទួលបានទូហ្នឹងគឺរាប់ឆ្នាំបងណាបាទរាប់ឆ្នាំបាទ
ហើយយើងសហការគ្នាជាដៃគូលើអាជីពនេះគឺរាប់ឆ្នាំបាទរាប់ឆ្នាំហើយបើបងបងមានកូនមន់លក់អាហ្នឹងគឺយើងសហការតាក់ទងនឹងកូនមន់មានមេមន់យើងសហការផ្នែកមេមន់មានបកងសហការផ្នែកបកងមានបគាសហការផ្នែកបគាបាទមានត្រីសហការផ្នែកត្រីមានក្តាមខ្យងអីហ្នឹងយើងរួមគ្នាទាំងអស់គ្នាលើវិស័យកសិកម្មហើយទីផ្សារបងបងអាចតាក់ទងមកខ្ញុំបាទខ្ញុំនឹងជួយរកទីផ្សារជូនបាទទៅតាមលទ្ធភាពហើយនឹងទៅតាមសមត្ថភាពដែលខ្ញុំខំប្រឹងប្រែងបាទបាទនេះគឺទូតម្លៃ60បងណាទូតម្លៃ60បាទហើយឃើញតូចច្រឡឹងឡឹងនេះបងណាដាក់ពងបានជិត100បាទហើយទូនេះគឺតម្លៃ110បាទដាក់ពងបាន200ជាងបាទនេះបាទរៀបចំហើយទៅខាងកញ្ចេះ2គ្រឿងទៅខាងកញ្ចេះ2គ្រឿងបាទហើយនេះទូទៅខាងភ្នំពេញបាទភ្នំពេញស្វាយរៀងបាទនេះទៅខាងភ្នំពេញប្រើភ្លើងមួយប្រើអគុយមួយណាឥឡូវហើយប្រើនេះគឺរៀបចំប្រើភ្លើងហើយហើយបាទហើយនៅអគុយគឺតឡើងថ្ងៃហ្នឹងប្រហែលជាអត់តន់ទេបាទប្រហែលជាស្អាតមិនបានរៀបចំជូនបាទអញ្ចឹងស្អាតបញ្ចេញទៅ1 2 3គ្រឿងបាទទៅភ្នំពេញហើយទៅកញ្ចេះ2គ្រឿងបាទហើយនឹងកំងបន្តបន្តទៀតបាទបាទនេះបងឃើញរៀបចំហើយសុភ័ណភាពវារៀបចំមកសិតមកស្អាតបងឃើញណាបាទអញ្ចឹងបានទូមកដល់ហើយអញ្ចឹងការតឡើងគឺយើងចំណាយពេលទាំងយប់ទាំងថ្ងៃបាទនៅក្នុងការបំពេញតម្រូវការការកំងណាអត់ឲ្យតោះចិត្តអត់ឲ្យតន់អត់ឲ្យខកពេលទេបាទកំងថ្ងៃហ្នឹងស្អែករៀបចំជូនកំងថ្ងៃហ្នឹងរៀបចំជូនណាតឡើងទាំងយប់ទាំងថ្ងៃព្យាយាមផ្ញើជូនហើយត្រួតពិនិត្យយ៉ាងត្រឹមត្រូវមុននឹងបញ្ចេញជូនហើយទទួលបានការប្រឹក្សាបន្ថែមបាទនៅក្នុងហ្នឹងបាទនេះហើយបងណាបងខ្ញុំសូមប៉ណ្ណឹងចុះបងដល់វគ្គជាច្រើនទៀតដែលខ្ញុំត្រូវចាត់ចែងជាពិសេសគឺត្រូវរៀបចំអីវ៉ាន់ជូនទៅដល់អតិថិជនយើងតាមបណ្ដាខេត្តតែគាត់កំងហ្នឹងបាទហើយរាល់កំហុសខុសឆ្គងរាល់ការនិយាយទៅមានការលឺលោះសូមអធិស្ឋានផងបាទសម្រាប់បងៗដែលស្រឡាញ់ផ្នែកខាងកសិកម្មហើយស្អែកនេះបងៗដែលគាត់មកពីភ្នំពេញមកពីខាងបាត់ដំបងបាទអញ្ចឹងគឺគាត់មកដល់ទីតាំងផ្ទាល់ហើយគាត់រៀនទាំងផ្នែកមន់ហើយគាត់រៀនទាំងផ្នែកការចិញ្ចឹមបកងរៀនទាំងផ្នែកចិញ្ចឹមតុងចិញ្ចឹមត្រីនៅទីនេះផ្ទាល់បាទអញ្ចឹងជួបគ្នាបន្តបន្តទៀតសម្រាប់បងបងនៅក្រៅប្រទេសណានៅក្រៅប្រទេសដែលបងបងបានរៀនរយៈតាមរយៈខ្ញុំហើយបងបងអាចមកសិក្សាថែមក៏បានអត់គិតលុយទេបងម្ដងរៀនបានរហូតមកណាបាទជួយប្រឹក្សាយោបល់បងរហូតបាទអញ្ចឹងរាល់ចម្ងល់ដែលបងមានអាចឆាតចូលទៅក្នុង Facebook របស់បងហើយខ្ញុំផ្ដល់អត្ថប្រយោជន៍ឲ្យបងឆាតសួរ24ម៉ោងក្នុងប្រព័ន្ធ Facebook ឆាតហ្នឹងបាទហើយរាល់ចម្ងល់ទាំងអស់នឹងផ្ដល់ជូនបងទៅតាមពេលវេលាណាមួយដែលមានពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចឬក៏ពេលយប់បាទបាទនេះគឺជាប្រភេទទូស្នោបងឃើញណាបងអាចមើលស្គ្រីមនៅខាងលើតម្លៃប៉ុណ្ណាប្រមាណគ្រាប់ដាក់បានប្រមាណគ្រាប់ដាក់បានប្រមាណហើយយើងបានផ្ញើតម្លៃនៅខាងលើហើយតម្លៃនេះគឺអត់កាត់ថ្លៃទេបងណាប៉ុន្តែជួយសម្រួលការដឹកជញ្ជូនបាទហើយធានាមករបស់បងបានដល់ដែរបាទហើយអរគុណច្រើនបងប្រុសបងស្រីសូមប៉ណ្ណឹងចុះហើយយើងជួបគ្នាបន្តទៀតណាបាទ